ផែវម៉ោង2ពេលនេះឮសលេងមកគ្រាប់តើអត់មានណាចាញ់ពីសាលាទេពេលឮម្ដងទៀតទៅចាញ់ពីសាលាទាំងអស់គ្នាតើខ្ញុំអត់ហ៊ានរត់ចោលម៉ែទេម៉ែក៏ថានាងនឹងឯងតើមុនម៉ែតើដល់ពេលនេះខ្ញុំអត់ហ៊ានរត់ចោលម៉ែទេខ្ញុំជួយយកនំដាក់ក្នុងកន្ត្រកឲ្យម៉ែទៅពេលជីអូវីតើខ្ញុំស្នើឲ្យខ្ញុំខ្ញុំតាមផ្លូវអូនខ្ញុំស្នើឲ្យខ្ញុំកដោជឿមកខ្ញុំស្នើពេលកាលថ្ងៃទី24តើកាត់បាញ់តើគ្រាប់ឆាកក៏តើខ្ញុំនឹកឃើញខ្ញុំស្នើទៀតឲ្យខ្ញុំក៏តស៊ូណាតាំងពីថ្ងៃ24រហូតមកដល់ពេលនេះក៏តស៊ូ